ងសប្តាហ៍នេះថ្ងៃទី2 កក្កដានេះគឺដំណើរកំសាន្តទៅលេងទឹកជ្រោះអឺម៉ាល់នៅខេត្តកំពតយើងកំពុងតែដើរឡើងភ្នំទៅហើយនេះទៅកាន់ទឹកធ្លាក់អឺម៉ាល់តាមផ្លូវដើរឡើងចាំមើលទេសភាពស្អាតណាស់ហើយមានចំការផ្លែឈើពិសេសសម្បូរចេកពងមាន់ទុរេនសាវម៉ាវមង្ឃុតគឺសម្បូរចាំមើលទៅដល់ទឹកជ្រោះហែកទុរេនញ៉ាំមានកម្លាំងមកផ្លូវដើរគឺជាប្រភេទផ្លូវបេតុងទេឡើងភ្នំទៅហើយដើរព័ទ្ធជុំវិញភ្នំជំរាបភ្នំត្រូវចំណុចនោះគឺរៀបស្មើទេយើងដើរតាមផ្លូវជួបប្រទេសនឹងអ្នកចំការទឹកផ្លែឈើចូលពីភ្នំគឺទុរេនកាត់ថ្មីនេះមកដល់ខាងមុខចំការសាវម៉ាវនៅផ្លែខ្លះកំប៉ុមពេញដើមហើយមកខាងនេះក៏ចំការសាវម៉ាវដែរផ្លែវានៅតិចតែវានៅខ្ពស់បេះអត់ដល់យើងដើរមកដល់ពាក់កណ្ដាលផ្លូវនេះទឹកជ្រោះហូរតាមផ្លូវចលងជ្រោះទឹកធ្លាក់អឺម៉ាល់តាមផ្លូវមកដល់ទៀតហើយទីបារាំងចំការផ្លែឈើច្រើនមែនទែនហើយទុរេននៅខាងនេះវិញនេះក៏ច្រើនដែរនៅបែរចូលតាមនេះទុរេនបាក់ថតឥឡូវនេះមកដល់ចការមកខុតម្ដងដើរហួសច្រើនហើយតែអត់បានថតហើយផ្លែវាក្តាប់ខៀវទេនៅខាងក្រោមវាផ្លែមួយសាអស់ហើយកាលខែ5នេះអ្នកមកពីដើរលេងវិញអូមានអ្នកបែកកង់ហើយដេកតាមផ្លូវបែកកង់មែនបងប្អូនមកលេងទឹកធ្លាក់អឺម៉ាល់នេះណាមិនខុសបំណងទេដើរតាមផ្លូវសម្បូរផ្លែឈើណានេះមកដល់ទៅទឹមហើយនោះទុរេនទៀតហើយដើមណាក៏សម្បូរផ្លែដែរតែនៅខាងក្នុងនោះដើរមកខាងមុខនេះក៏ទុរេនច្រើនដែរទុរេនល្អណាស់នៅទីនេះទុរេនសុទ្ធហ្មងនៅចការព្រៃភ្នំនៅខាងទឹកជ្រោះអឺម៉ាល់នេះឥឡូវនេះកាត់មកហើយអូល្អណាស់ទុរេននេះគេនេះអើខាក់បានឥឡូវនេះដើរមកដល់ទីគាទឹកធ្លាក់អឺម៉ាល់ហើយមកដល់ហើយនេះគឺជាទឹកធ្លាក់ជ្រោះអឺម៉ាល់នៅខាងភ្នំបូកគោខេត្តកំពតទឹកមកខាងនេះគឺតិចល្មមសប្បាយលេងមែនទែនចាំមើលញ៉ាំបាយថ្ងៃត្រង់រួចនឹងមានវីដេអូមួយទៀតគឺលេងទឹកជ្រោះនៅទឹកធ្លាក់អឺម៉ាល់នេះ